ជម្រាបសួរទៅកាន់ចាស់ពុកម៉ែបងប្អូនទាំងអស់បាទចាស់ដែលបានមកទស្សនាផ្ទាល់នៅទីនេះចាស់ក៏ដូចជានៅតាមកញ្ចក់ទូរទស្សន៍ផងដែរអរគុណច្រើនចាស់សូមរីករាយជាមួយនឹងខ្ញុំបបទៀតស្នេហ៍យាយតា
ចាជម្រាបសួរបាទចាជម្រាបសួរយ៉ាកំរងផ្កាសិតតលុយច្រើនមែនតើចាជម្រាបសួរខ្ញុំចូលចិត្តបើសិនជាបើសិនជាឲ្យជាកំរងផ្កាជាលុយឡល្អប្រយ័ត្នណាស់ណាបាទបើសិនជាឲ្យជាកំរងផ្កាជាលុយឡល្អប្រយ័ត្នណាស់ណាចានេះគឺយើងមានការគ្រប់គ្រងមែនតើពីតំណាមិត្តយុវ័យដែលគាត់កំពុងទស្សនាទីនេះមានអារម្មណ៍យ៉ាងណាដែរសម្រាប់ការជញ្ជួមនៅក្នុងនរិមហាសបាយពូកេរីស្វែនចាមានអារម្មណ៍ថាសបាយរីករាយមែនតើបានជួបពុកម៉ែបងប
ให้แกกันกะมีซอมใจกันนี่นะสู้อะไรสู้ผองบ่ทาลุยนั้นยกตดอลยิงดอกยกมาจ่ายหรือก็ยิงตกตังจังตกตังบ่ตังซั่นแหละบ่ตังตังปานนี้ครับยกมาจ่ายมือแต่ยิงตอลเอ้ดอกตะมอบ่อกุญจานสําหรับบ่าวๆในวัฒนธรรมบ่าวๆชมร่วมของกรรมวิธีของยิงบ่าให้บ่จําเป็นตั้งปีบ่นี้ชื่อเจตหาประกาศจะถือเอาบ่าวๆในที่นี้ก็จะตามแก่ทานรีรีชมร่วมบ่าวๆจะชมคันอกุญจาน អរគុណអរគុណច្រើនសម្រាប់ទីសិនជិតនេះខ្ញុំនៅវគ្គក្រោយជីវិនតបាទប្រសលេសស្វាគមន៍មកទៀតបាទអរគុណច្រើនចាអរគុណច្រើនមុននឹងជួបគ្នានៅវគ្គក្រោយពីកម្មវិធីអនុញ្ញាតសម្រាប់មួយផ្លិតសិន